្រះបរមពុទ្ធោវាទមានទេតើគឺខន្តីសេចក្តីអត់ធន់ដោយម្តេចក៏មិនយកមកប្រើអ្នកដតីគេមិនល្អយើងក៏មិនល្អតាមគេចឹងឬយើងធ្វើសេចក្តីល្អឲ្យបរិបូរដោយប្រច័ណ្ឌពេញបរមីតែយើងទៅគឺល្អហើយជាធម្មតានៃមនុស្សយើងរមែងត្រេកអរនឹងការបានរបស់ជាទីពេញចិត្តពិតមែនការទុកព្រោះតែការមិនបានប៉ុន្តែអ្វីដែលមកតាមជាមួយនឹងការបាននោះគឺការហួងហែងនេះឯងដែលជាគ្រោះថ្នាក់ធំដែលតាល់តែភ្នែកបញ្ញាទើបអាចឃើញបានមានរបស់ណាក៏ប្រកាន់របស់នឹងហើយសัตว์នឹងប្រព្រឹត្តទៅក្នុងអបាយភូមិទាំងអស់ព្រោះការប្រកាន់ហួងហែងនឹងឯងទុកសោកអាចអស់បាត់ទៅតាមពេលវេលាការខឹងក្រោធក៏ដូចគ្នាប៉ុន្តែក្រែងមិនតាន់បាត់ខឹងផងសេចក្តីស្លាប់ក៏មកដល់ដូច្នេះការអប់រំចិត្តវឹកហាត់ឲ្យអភ័យទើបជាការរក្សាចិត្តនិងជាការលើកទឹកចិត្តឲ្យខ្ពស់មានតម្លៃស័ក្តិសមជាពុទ្ធបរិស័ទច្រើនយ៉ាងដែលកើតឡើងមិនដូចយើងដែលប៉ងគិតតែផលក្នុងជីវិតសុទ្ធប្រព្រឹត្តទៅតាមបច្ច័យរស់មិនយូរក្នុងលោកកុំទុកសោកយូរពេកអីជីវិតអស់រាល់ថ្ងៃតើធ្វើអ្វីឥឡូវនេះត្រឹមតែរបស់ប្រើមួយដំណើរដើរឬជិះបីដូចយានជំនិះជិះរួចហើយចាក់ចែងទៅទិញអីឲ្យខ្ញុំដេកដូចពស់ពេកដេកមិនស្រួលបែបឈឺពស់ខ្មួលខ្មួលលក់អត់ស្រួលចេះតែភ្ញាក់ចិត្តដែលមានវិបត្តិមិនលះកាត់រឿងជ្រៅរាក់ទុកដៅភ័យញួញាក់បេះដូងធ្លាក់ឈឺរីងរៃរោគសរសៃប្រសាទចិត្តមិនស្អាតចេះតែភ័យដោយគេចាប់ចងវ័យព្រោះអាស្រ័យវិបត្តិចិត្តត្រូវភាវនាពុទ្ធោត្រូវមានគ្រូមានធម្មមិត្តបដាចារ្យមានវិបត្តិអប់រំចិត្តផុតទុក្ខអង្គ